इदं कोपन भिक्खवे दुःखं मरिय सच्चम ញោម ព្រះករុណា មកចាក់គ្រូញោមមានសំណួរឆ្លើយតហេតុអីបានជាគេនិយាយថាគុណឪពុកធំជាគុណម្ដាយនឹងអានឹងគេនិយាយទេប៉ុន្តែចម្លើយឆ្លើយថាកុំជឿវាមិនអញ្ចឹងទេពីព្រោះគុណគឺសេចក្តីល្អអញ្ចឹងណាអ្នកណាធ្វើល្អចំពោះយើងច្រើនជាងនៅនឹងគុណច្រើនជាងហើយយល់ទេយល់ទេហើយឪពុកខ្លះមើលតែមន់គោកនឹងបង្កើតកូនអត់អញ្ចឹងផងហ្នឹងហើយឲ្យមានគុណជាងច្រើនជាងម៉ែមិនវាទៅមិនរួចទេអញ្ចឹងគុណគ្មានអីទេអ្នកខ្លះរហូតដល់និយាយថាគុណឪពុក21គុណម៉ែ12យកអាធាតទឹកធាតដីហ្នឹងយកមកធ្វើគុណគុណស្អីវាអាហ្នឹងហ៎មិនមែនគុណទេអញ្ចឹងគុណគឺសេចក្តីល្អបើឪពុកមានសេចក្តីល្អច្រើនជាងឪពុកហ្នឹងមានគុណច្រើនជាងបើឪពុកហ្នឹងអត់អញ្ចឹងម៉ែអ្នកអញ្ចឹងម៉ែមានគុណច្រើនជាងហើយគុណគឺសេចក្តីល្អយល់ទេហ្នឹងហើយចប់ព្រោះការសោយណាសោយ